Bah, khi mà sắp bị sát và xong group nên chúng ta xua sai cho thầm mấy vậy. Xong rồi có một cái gas xa ở Python programming language bằng to tiệt. Chẳng ở nó không phải khi mà thua ca lược chọcในการបង្កើតបាន switch statement បើយកមកចែកជូនក្នុងរៀនមកពួកអ្នកគ្នាអញ្ចឹងដល់ពេលដែលខ្ញុំនិយាយថាធ្វើការបង្កើតឬក៏បង្កើតនេះគឺមានន័យថានៅក្នុង Python programming language បាទមាន switch statement ទេពីព្រោះថានៅក្នុង C C++ C Sharp Java យើងមាន switch statement ដែលយើងអាចធ្វើឲ្យបានប៉ុន្តែនៅក្នុង Python អត់មានទេអញ្ចឹងនៅក្នុងវគ្គនេះបាទខ្ញុំនឹងធ្វើការលើកយកនៅរបៀបបាទបង្កើត switch statement នៃខ្លួនឯងបាទយកមកចែកជូនមករៀនបងប្អូនអរគ្នាអញ្ចឹងដើម្បីយើងបង្កើតនៅ switch statement កន្លែងនេះបាទនិយាយថា which is going to be class ហើយនិយាយថា switch បាទហើយយកល្អនិយាយថា switch ដូចខ្ញុំនិយាយទៅព្រោះថានៅពេលដែលយើង call switch អញ្ចឹងគឺវា load មកបាទវាជា class switch ឈ្មោះថា switch ប៉ុន្តែយើងអាចឧបករណ៍ទៅជា switch statement ទៅចូលព្រោះថាអ្វីដែលយើងធ្វើការបង្កើតនៅក្នុងនេះអាចថានៅក្នុងវគ្គនេះគឺយើងអាចនិយាយអំពី switch statement បាទទោះបីជាវាអត់មានក៏ប៉ុន្តែយើងធ្វើការបង្កើតវាហើយបន្តមកទៀតបាទខ្ញុំនិយាយថា which is def underscore which is going to be init ហើយឲ្យនៅ cell ហើយនៅខាងក្រោមនេះបាទខ្ញុំនិយាយថា which is going to be cell.case1 បាទពីព្រោះថានៅក្នុង switch statement វាមាន case ហើយនឹង break អញ្ចឹងបាទអញ្ចឹងដោយសារតែកាលណាយើងបង្កើតនៅ switch statement នៅក្នុង Python មកគឺវាអត់មាន break ទេយើងមិនអាចនិយាយថាយើងនិយាយថា cell ហើយ break ទេគឺមិនអាចទេអញ្ចឹងហើយកន្លែងហ្នឹងគឺកន្លែងនេះគឺយើងនិយាយថាវាជា cell.case1 set equal ទៅកាន់មួយដែរទៅកាន់ object បាទកន្លែង set equal ទៅកាន់ object អញ្ចឹងដល់ពេលខ្ញុំនិយាយ object គឺមានន័យថា data type ឬក៏ variable type ដែលយើងទៅយកបង្កើតឬក៏ class អញ្ចឹងទៅឲ្យលឺដល់ថាខ្ញុំនិយាយ case cell.case1 set equal ទៅកាន់ string ដែលខ្ញុំនិយាយថា hello world ហើយខ្ញុំនឹងធ្វើការ copy វា pass ចូលមកកាន់ក្រោមនេះបាទចំនួន4ដង which is case 2 case 3 case 4 បាទ case 2 យើង set ផ្សេងៗទៅ1 2 3 4 5ហ្នឹងទៅហើយ case 3ឡើងខ្ញុំចង់និយាយពី float 0.5 អញ្ចឹងទៅ5ហើយបន្តមកទៀតជាខ្ញុំចង់និយាយពី byte b ហើយកន្លែងខ្ញុំនិយាយថានៅក្នុងហ្នឹងខ្ញុំនិយាយ thank you តែមកមួយចឹងអញ្ចឹងដើម្បីយើង access នៅ which is switch statement ដែលយើងបានបង្កើតនេះគឺយើងមាន type របស់យើងនៅបន្ទាប់ពី cell ដែលភ្ជាប់ cell នេះបាទ so basically type ដែលយើងកំពុងនិយាយនេះដែលជា case នេះគឺយើងអាច access វាភ្ជាប់នៅ class បាទដោយសារវាមានដោយសារយើងប្រើ init ដូច្នេះហើយនៅខាងក្រោមនេះយើងអាចធ្វើការ print out យកយើងមានថា print switch វាថា switch ហើយ parenthesis ហើយនៅខាងមុខ parenthesis និយាយថា dot គឺវា load ឡើងមកនិយាយថា case 1 រហូតដល់ case 4អញ្ចឹងខ្ញុំចង់ access នៅ hello វិញវាថា case 1 នេះបាទហើយបន្តមកទៀតនៅពេលដែលខ្ញុំ press play ឥឡូវគឺវា load hello world ឡើងមកហើយបើខ្ញុំចង់ access នៅ float ក្នុង case 3 នេះគឺច្បាស់ណាស់ខ្ញុំនិយាយថា case 3 ហើយវា load ឡើងមកចេះអូខេឥឡូវគឺសារបងប្អូនយល់អំពីអានេះគាត់លក្ខណៈមួយយើង set variable ចុះបើសិនយើងចង់ភ្ជាប់ជាមួយនឹង class តែយើងត្រូវធ្វើយ៉ាងម៉េចបាទនៅខាងលើនេះឧទាហរណ៍តែខ្ញុំបង្កើតនៅ class មួយដែលនិយាយថា which is going to be switch callback ហើយតទៅទៀតខ្ញុំនឹងធ្វើការបង្កើតនៅ function មួយដែលខ្ញុំនិយាយថា which is call me ហើយនៅខាងក្នុងហ្នឹងខ្ញុំនិយាយថាwhich is going to be ខ្ញុំនិយាយថា print hello Cambodia បាទតែកណាមួយចឹងឥឡូវនេះគឺដើម្បីយើងគឺអត់មានអីបបាទេបងប្អូនគ្នាគាត់ថាយើងយកនៅ class ភ្ជាប់ជាមួយនឹង function យកមកដាក់ពីមុខ case នេះឧទាហរណ៍ថា case 1 នេះខ្ញុំលុបនៅ hello world ឲ្យចោលហើយមានថា which is going to be switch callback បាទ dot which is call me ប៉ុណ្្នឹងហើយបងបាទប៉ុណ្្នឹងហើយហើយនៅពេលដែលយើង access នៅ switch នេះគឺ which is switch នេះគឺយើងនិយាយថា switch ដដែលហ្នឹងបាទ which is switch case 1ហើយបើខ្ញុំធ្វើការ print out លើបើគឺ load នៅ hello Cambodia នេះហើយយើងកញ្ញាបងប្អូនគ្នាបាទគឺច្បាស់
ឥឡូវតែបងប្អូនបានយល់អំពីការ access ដែលប្រើនៅwhich is class ដែលយើងបានបង្កើត class ហើយមាន function ចុះបើសិនខ្ញុំចង់ access តែ function ទេឥឡូវយើងធ្វើការលុបមក class ចោលលុបមក class ចោលដាក់ function នេះបាទដាក់ function ទេ so កន្លែងនេះខ្ញុំនឹងធ្វើការលុបនៅ switch នេះចោលហើយមានតែ call me ចាអូខេនិយាយថា def call me print hello Cambodian ហើយ call me ពីមុខ case 1 ដដែលយើងនិយាយថា switch.case 1យើង press play ឥឡូវនិយាយ convert ដដែល hello Cambodian